encima, toc, toc. ហើយចុះនិយាយពីតិចនេះតិចស្ដាប់ឮអត់ឮតាឮធម្មតាតិចវាមកដឹងហើយច្បាស់ចៃច្បាស់ហ្មងចាច្បាស់ដាក់មកអត់យ៉ោទេអត់យ៉ោគេតាវាហឹងបល័យមកតែចេះដល់និយាយពីបាត់ជើងបាត់ដៃបាត់ជើងបាត់ដៃអូធូស្រួលហ្មងបាយប្រុសស្បែកគោមបាយបីគោមបាត់ជើងធូយកមករីឯអានយកគេតាវាដាក់ខំមកដាក់អីគេផ្លេចប្រាប់គេរឿងឲ្យដាក់ថ្នាំមកជាសុលជាអីនេះគេតែងសួរដូចដុកទ័រសួរអ្នកជំងឺអីតាដូចមិនមែនគ្រូដងពើទេអីទៅពេទ្យមិនយីនេះគឺដាក់ហ្នឹងគេសួរដូចតែដុកទ័រអីចឹងអូសួរដូចគ្នាហ្នឹងបើឈឺដៃដឹងហងដោះដៃឈឺក្បាលដោះក្បាលហ្នឹងមកតែឥឡូវតែងចេះធ្វើម៉េចធ្វើចឹងខ្ញុំឈប់សួរខ្ញុំឈប់ឈឺវិញទៀតចាំគ្រូដោះឲ្យតោះប្រកាសមុខឡាយដាក់មកខុសទៀតខោបសុបួរតាតិចដែរអត់ទេច្បាស់ចាស់ឈឺតែវិញ្ញាណមួយហ្នឹងដោះឲ្យណាដោះនេះឃើញហ៎នេះអានេះតិចអើមើលឲ្យដល់ហ្នឹងហើយស្បែកក្បៃឯថាពើមែនអញ្ចឹងហ្នឹងមែនអីលីលើគ្មានដឹងខ្ចោលស្អីហើយអាចាំមើលអានេះចកេះនៅចកេះអត់មានឈើចកេះណាណែចកេះទូសាប់តាតាអឺទូសាប់ខ្ញុំតាចាំឲ្យតដកតាណាដកចកេះវាដាក់នំចកេះហ្នឹងបានតែចឹងហ៎ចាំឲ្យមានចូលសាច់ណាមិនដកបាក់ដល់វិញចាំពោះពោះមិនឲ្យពោះពោះស្មាពោះចេញមកតាចុះពោះមានឈើអត់អូយគួយខ្លាចអត់ឈឺធំពួកណែមកពួកណែអូយសត្វបលាមុតឲ្យយល់អត់អូយចង់ឯងមិនលីលើអត់មានឈប់ឈរចុះបាត់ជើងបាត់ដៃចុះមិននិយាយអត់មានដឹងបាត់ជើងបាត់ដៃធូបាត់ធូធម្មតាធូចាំមើលមើលណែឃើញទេឃើញទេធូធំងប់អានេះបន្ទូអូអូអាយមូនោះអ៊ូធំចឹងបានវាក្រចេញមកហ្នឹងណែអានេះថាសាយកែងហ៎សាយកែងសាយកែងអីមិនមានសាយកែងហ៎សាយកែងចឹងបានអាហ្នឹងមានធូរខ្លាំងហើយអូយស្អីមានតែសេះមានថាសកង់ហ៎មានស្អីគ្របថ្នោតមានពវៀនកង់ពវៀនកង់ហើយធ្វើអីធ្វើមកធ្វើអីគេហ៎នេះមិនអីគេមិនសាយសោគេហៅខ្ញុំមកមានហៅលោកគ្រូមកជួយដោះអំពើដោះកែមយាតអត់មិនចង់ហមអូយកែមយាតអីដោះមយាតដោះមយាតមកចាស់ខ្លៃហើយមយាតដើមកណាត់វាមកពីនាយមកមិនវិញចឹងហើយចឹងហើយមានគ្រូណាត្រូវដោះមយាតតែទេអត់ចង់ឲ្យមិនតិចខ្ញុំមិនចង់មកមិនតិចតែគេឲ្យមកចង់មកមិនមកតាមអ្នកណាគេហៅមកតាមរយៈអ្នកណាគេតាមរយៈគេមកគួរច្បាស់ហ្នឹងហើយគិតសពសពទៅខ្ញុំគិតខុសទាំងអស់វាមិនផ្លាញ់ទាំងម៉ានតាកពិតខ្ញុំគិតថាវាគ្រឿងញៀនតាដល់តែពេលយកទៅគ្រូមើលមានណាអំពើអញ្ចឹងបានថាប្របាក់និយាយមកម៉ែឯងអញប្រាប់លេងក្បាលអញទៅសារឯងហ្នឹងបើមិនផ្លាញ់ផ្លាញ់យ៉ាងហ្នឹងអត់អីទេគ្មានណាក្រៅពីមីលក់ពវៀនកង់ហ្នឹងហ្មងវាតាមស្រឡាញ់កូនខ្ញុំយូរហើយត
ប៉ុន្តែកូនខ្ញុំអត់ស្រឡាញ់វាចាប់ដើមធ្វើអំពើហ្មងណាអាហ្នឹងរឿងមកថាមួយចុះបាទអាអ្នកកាត់ថ្នោតនេះអ្នកលួចថ្នោតនេះវាតាមស្រឡាញ់កូនខ្ញុំណាវាសុកចិត្តធ្វើអំពើយកសកៃថ្នោតហ្នឹងយកមកដាក់កជាកូនខ្ញុំអត់អីទេហើយពួកអាធ្វើខ្នល់ណាវាបើថាធ្វើធម្មតាធ្វើតាមពោះតាមមាត់ខ្ញុំខឹងធ្វើទៅសេះកូនគូតកូនខ្ញុំហ៎ក្តៅហ្មងហើយអាអ្នកលួមមញងម៉ូតូអញ្ចឹងដែរបើឯងខ្លាំងណាស់ឯងខ្លាំងអ្នកធ្វើអំពើឯងមិនធ្វើម៉ូតូចូលពោះកូនអញហ្មងឲ្យវាដឹងថាម៉ូតូនៅក្នុងពោះកូនអញអាហ្នឹងមនុស្សរស់ងាប់អាហ្នឹងឲ្យដឹងថារស់ងាប់មានម៉ូតូជិះមានអីដល់គ្រូដល់អំពើចេញអស់ទៅឃើញដីស្រួលរបស់វាចំបលយោកូនខ្ញុំហុចផ្សែងជុកឯហ្នឹងតណើអំពើហ្នឹងដល់អត់ទាន់អស់ឯងគឺមានអាអ្នកជ្រៀតជ្រែកស្រួលអាអ្នកលក់ឡានហ្នឹងហ្មងផ្សែងនេះផ្សែងសម្ាងឡានហ្នឹងបើឲ្យខ្លាំងឲ្យធ្វើឡានចូលពោះកូនអញមើលកូសបាមែកូម្នាក់កូឈ្នានេះកូនអញមែរមមកអញកាយអញពងដល់កោកូនអញបើអើយកូនអែមហិចធ្វើពេញខ្លួនធ្វើអីគេអហែងអង្គុយមកចាញ់ប្រាប់ថាថៃធ្វើអីគេធ្វើអីគេឥឡូវពូម៉ែនេះស្ងៀវឲ្យស្ដាប់អញសិនណាពីដំបងបំផុតណាអញស្មានតែកូនអញនឹងគ្រឿងញៀនកូនតែគ្រឿងញៀនមែនហែងកុំមាត់មើស្ដាប់អញសិនអញញ៉ាំជាអីនេះស្ងៀវអញថាកូនអញនឹងតែគ្រឿងញៀនដល់ពេលមានឯណាម៉េចអញនាំកូនអញទៅគ្រូស្មាញកូនអញត្រូវអំពើគេវាមិនដែលទេអញយកទៅគ្រូស្មាញគ្រូស្មាញស្រុកយើងនេះហ្នឹងហ្នឹងហើយហើយដឹងមកយេដបោបំផុតកូនអញមកវិញអត់បាយអត់ទឹកមានអីទៅគ្រូស្មាញអំពើមែនណែណែហូតពវៀនតែឯងស្ដាប់អញណាត្រាប់តែអញណែពវៀនកង់ចាញ់ពីកកមីជប៉ែអ្នកលក់ពវៀនកង់ហ្មងស្រឡាញ់កឯងតែស្ដាប់អញសិនណាស្រឡាញ់កូនអញអត់ស្រឡាញ់ធ្វើអំពើទៅដល់ទៅពេលហើយសកៃថ្នោតចេញតាមកជាណាហើយមកញុំម៉ូតូនេះឯងថាឯងស្ងៀមមើលឲ្យស្រាប់អញអញរៀបរាប់ប្រាប់ឲ្យនេះមកញុំម៉ូតូនេះចេញពីពួរណាហើយតសេះអាតសេះកាប់ថ្មចេញមិនដែរថាឯងនៅឲ្យស្ងៀមមើលឲ្យស្រាប់អញអត់អញរៀបរាប់ប្រាប់ឲ្យនេះតសេះនេះចេញពីគូតប្រាប់ទៅវាមិនដែរនេះឲ្យស្រាប់អញមើលដៃគោលដៃគោលចេញពីចឹងខ្នងណាឥឡូវតាំងពីដោះអស់មកក្នុងខ្លួនណាដីស្រួលបើវានៅហុយផ្សែងទិញតាមខ្លួននេះហើយច្បាស់អត់ហីយាយច្បាស់មិនតើហុយនឹងវាក្តៅខ្លួននេះដល់អំពើអស់ទៅវានៅក្តៅខ្លួនឥឡូវបើឯងច្បាស់ទៅមើលមិនអញហីចុះទៅតាមទៅណាហុយច្រលុំហុយច្រលុំអំពើវាក្តៅខ្លួនដល់មកទៅមើលមិនឥឡូវទៅអញជឿហ៎ទៅដល់អំពើអស់វាក្តៅខ្លួនហើយបើឯងមិនជឿឯងមកមើលនេះអញជឿអញហើយមើលនេះគេឯងឃើញកូនអញល្ងាវាក្តៅខ្លាំងទៅជាល្ងាក្តៅចុះកូន
ចំបាល់យោគឺញៀនសុខពូដាក់មួយអាអានេះកូនកូនអញញៀនឆ្នាំមែនអើហ្នឹងហើយអំពើហើយមួយញៀននោះឲ្យមើលបើតដល់កក្រលំភួយវាជក់បើទៀតណាហើយកូនអញគ្រឿងញៀនមែនណាហើយមានយកវាទៅមណ្ឌលកែប្រែទៅតើវាអត់ហួសពេលហើយចាំកាលទៀតសូទៅនេះហើយចែកកែធ្វើចឹងណាហើយដឹងអត់បងផ្លាញជីវិតខ្លួនឯងឆ្ងាញ់ប៉ាឆ្ងាញ់អាប្រកាសយកឆ្ងាញ់ទៀតអានាងហើយឃើញខុសអនាគតអត់ឈប់ទៅកូនអាណិតអញយកបងញោមចាំមើលគូណាដឹងគ្នាថ្ងៃហ្មងទៅសួតសួតហើយនេះយកវាទៅមណ្ឌលកែប្រែឥឡូវមកសួតតែមកហ្មិចមកធ្វើអីមកដោះដោះស្អីដោះអំពើដល់ពើពើកូនឈឺអីអំពើគេវាមានអាឈឺអីឈឺមិនយៀតអាឡាខ្ញុំជឿថានេះអាគ្រឿងគ្រៅនៅក្នុងចានដែកនេះអានោះដោះចេញពីចណាមកវិញបោះខ្ញុំអាហ្នឹងណាស់បោះបុកគ្រូឯងហ្នឹងដោះចេញពីចណាវាដោះដកចេញពីចណាមកវិញដូចធំធំម្លងម្លងនេះគេឲ្យមកអាឡាដោះចេញពីស្អីមកវិញនេះតាមកយើងមកពីផ្ទះយីស្រាប់បាត់បានមកចេះហើយគេចាំលើដោះគ្រឿងគ្រៅនេះដោះពីចណាមកហ៎ដោះពីកន្លែងណាយកមកពីផ្ទះខ្ញុំហើយដោះតាណាហើយយកមកដោះមិញហ្នឹងតែដោះចេញពីចណាទៅពីខ្លួនកូនខ្ញុំនេះក៏ភួយក៏ភួយយីអានបងយកផ្ទះមកដាក់ក្នុងភួយភួយហ្នឹងដាក់ពីក្នុងភួយឲ្យធ្វើដោះមួយម្ដងមួយម្ដងដោះមួយម្ដងមួយម្ដងថាដោះមកយៀតកូនខ្ញុំដោះមកយៀតទៅដាក់ឡៃណាឧបករណ៍ហ្នឹងក្នុងភួយអេនេះសួរសួរយកដាក់ក្នុងមិនអាចទៅឯងមកដោះដោះដោះទៀតមើលមកគាត់តែគ្រឿងគ្រៅណាសត្វតារបោះដែលអញចេះប៉ុណ្ណឹងរបោះដែលតែមិនដែលមិនអញចេះប៉ុណ្ណឹងគូគិតមើលណាកូនខ្ញុំញៀនឆ្នាំណាតែដោះមកទៀតនេះនេះសត្វតារបោះដែលដែរនេះតាំងពីសសេះឲ្យដោះគោដោះគោណែនេះចឹងដែរដោះចឹងហើយតាមអូយអូពិតគេមកប្រាប់កូនខ្ញុំញៀនឆ្នាំខ្ញុំអត់ចេះហងហ្នឹងហើយបើអត់ចេះយកអត់ចេះមកដោះពើគេចឹងអូកុំបាក់គប់គប់ជាប់ច្បាស់ខ្ញុំហីពីណាអ្នកនាំមកហូចិត្តហ្មងដល់ម្លឹងពេកមែនតាដល់គ្រូចឹងចឹងពេកវាពីបាមីនឹងអីនឹងមីងពូប្រហែលនេះពូមីងចាំខ្ញុំប្រាប់ណានេះអាហ្នឹងអាកាលខ្ញុំយកកូនខ្ញុំទៅដោះអំពើនៅផ្ទះគ្រូហ្នឹងណាកូនខ្ញុំធួកូនឯងនិយាយចេញអត់ខ្ញុំថាកូនខ្ញុំនិយាយចេញនេះថាហ្នឹងនេះរុំករុំកបានកូននឹងយាត់ចាញ់ថាហ្នឹងពវៀនកងហ្នឹងពវៀនកងនេះថាវៀនកងក្នុងកំពង់កបានកូនយាត់ចាញ់ដល់ទៅពេលហើយចុកកជាមិនដែរខ្ញុំថាកូនខ្ញុំហៅ4 10ម៉ាត់ក៏អត់លឺដែរគេថានេះមកពីស្បែកក្បៃនេះចូលកជាអូថាហ្នឹងគ្រាប់ថ្នោតហ្នឹងគ្រាប់ថ្នោតដល់ទៅពេលហើយសួរចុកកូនឯងធ្លាប់ចុកពោះអត់ខ្ញុំថាខ្ញុំអត់ដឹងទេព្រោះវាយកតែដៃរឹតចេះមានអីទាញមកនេះមិនញុំម៉ូតូហើយថាជាសំណាងចេះយកបានតែមញងបើបានទាំងច្រវាក់ទៀតកូនឲ្យជាហ្មងហើយដល់ទៅពេលហើយទួខ្ញុំទៀតធ្វើឲ្យកូនឯងបត់ជើងបត់ដៃស្រួលអត់ខ្ញុំថាវាកវីតែក្បាលនេះទៅហូតចេញពីគូតកូនខ្ញុំមកតែហ្នឹងកូនចេះសែណាតែនៅក្នុងហ្នឹងប៉ុណ្ណាណាហើយបើហោងគូតកូនខ្ញុំណាលេខដាក់សែមួយកើតអូហើយហើយនេះធ្វើឲ្យដៃវាយកូនឲ្យអត់ខ្ញុំវាយប៉ុន្តែវាយទៅវាអត់មកអត់អីមានអីដកដកឲ្យកូនចេញពី
ពីចង្ចនីចង្ខ្នងកូនខ្ញុំអាអានេះវាយគ្នាលង្កោនេះដែលគោនៅក្នុងខ្លួនអូចង្ខ្នងវាយលង្កោនេះគោហ្នឹងដល់ទៅពេលហើយសួរបាត់នៅបាត់នៅកូនខ្ញុំអត់មាត់លើទៀងកូនខ្ញុំវាយម៉ង់ម៉ង់អូកកងផងហោដល់ទៅពេលកូនខ្ញុំតិចហ៎សុភះលើកដៃសុភះប៉ាទៅទៀវិញប៉ាទៀវិញឃើញហ៎មកពីមជាវាលេងគាត់ជ័យដកឃើញអត់មកពីមជាហ្នឹងមកខ្ញុំដឹកគាត់មកហ្នឹងមជាហ្នឹងមកពីខ្ញុំលើអាមជាហ្នឹងលឿអាមជាពីកូនតែខ្លាំងហ្នឹងមកហ្នឹងបាននាំមកមើលស្រីសហ្នឹងហ្នឹងហើយណកឃើញហ៎ដើមហាត់មកពីណាគឺមកពីមីកបៃហ្នឹងតែហ្មងហ្នឹងហើយតែវានាំមកពេលណាគឺមានបញ្ហាដោយសារវាហេឥឡូវមិនឥឡូវឆ្លើយមិនទៀតទេមកបកែកអីទេមិនឆ្លើយអីទេឆ្លើយបានឆ្លើយឆ្លើយបានមកពីខ្ញុំមែនអ្នកដឹកគាត់មកមកប៉ុន្តែបើវាឆ្លើយថាទេក៏ខ្ញុំមិនដឹកមកដែរនេះព្រោះថាធ្វើវាទៀតហ៎ស្អីគ្រូធ្វើស្អីហ៎គ្រូថាគេធ្វើអំពើវាធ្វើធ្វើស្អីមកយឹតកូនឯងតែប៉ុណ្្នឹងណែមកយឹតដើមកំណើតរបស់មនុស្សហ៎វាកើតមកវាអំបោយ៉ាងម៉េចវាយ៉ាងហ្នឹងហើយហេណែគេទៅដឹងមកពេលឈីរាវមកតែមិញឯងមកខ្ញុំក៏លែងមកផ្លែទៅអាកូននោះដេកស្តាក់ដេកសាញ់ឆ្ងល់គេគេធ្វើអីខ្ញុំបកទៅវិញបកទៅវិញគាត់អាកូននឹងរត់ប៉ោទៅទៀតប៉ោទៅទៀតណាមិនដឹងមិនជឿកូនខ្ញុំហ្នឹងជាប់បើមិនងើបម៉េចបើគ្រូនឹងវាយវាយទៅវាឈឺវាមិនស្រេចចុះណាទៅដឹងបើឃើញជាស្ដែងងោចឹងចឹងបើខ្ញុំមិនលងងដែរនេះនេះឃើញទេនេះឯងណែជឿដែរអានឹងក្នុងពោះតែជឿខ្ញុំធ្លាប់មើលទូទួឃើញណែមើលតាមទូទួមកនិយាយប្រាប់យើងអានឹងកូនអាចារ្យរិយៈនេះមានដាវចុះណាដឹងឃើញតោចេញមកហើយប៉ុណ្ណឹងនៅក្នុងរុនជានេះជឿដែរជឿហេថាអានឹងចុះពូជីទៅតែក្នុងរុនគូនកូនខ្ញុំហេមីនាងអើគូដោះចេញពីមីនាងឯដែរដោះចេញមកដែរដូចគ្នាហ្នឹងតែសេះតែមួយហ្នឹងតែមួយហ្នឹងបោះកូនខ្ញុំគឺអានឹងឯនេះនេះឆែកដងដូចគ្នាហ្នឹងអាយដារួចតែគេប្រាប់តាកូនញៀនឆ្នាំបលិមកប្រាប់ខ្ញុំកូនខ្ញុំញៀនឆ្នាំហ្នឹងអញ្ចឹងអាចឹងទៅមើលវាមែនតើក៏មិនជក់តទេយូយូខ្ញុំរៀបលាសិនអីប្រសាវាទៅកូនណាត់ទៅឥឡូវយើងធូរហើយយើងធូរហើយបាទជម្រាបពូមីតើលើណែខ្ញុំហត់ណាស់ណាពីមួយរឿងទៅមួយរឿងពីមួយរឿងទៅមួយរឿងពីមួយរឿងទៅមួយរឿងដោយសាក្បាលនាងឯងហ្នឹងឥឡូវខ្ញុំហត់នៅណាអញ្ជើញជិះមកបែកតែទៀតទៅល្មមហ្នឹងល្មមទៅតែគ្រូប្រាប់ណាបើមានពើអីមែនតើនេះកុំមកបង់ក្បាលមនីសោះអូមកបានទៅបើជួយទៀតទេបានចង់ទេអាណាទៅកុំតាមមកកុំតាមមកបំផ្លាញរឿងឲ្យគ្រូសាខ្ញុំមានបញ្ហាហ៎តំណាងទៅតែចង់ចាំផងបើមានពើមែនតើហាមទេហាមហៅមកអូយបាច់ទេបាច់ទេបាច់ទេតើទៅលោកអើយចង់យកកោមកយឹតមកចេញសាម៉ាម៉ាហ្នឹងចង់យកកោបច្ចេកោបាល់បច្ចេទៀតណាបាយកចោលហើយចោលកោបោពីវាធ្វើវាក្តៅណាហេអត់មានថ្ងៃទេលោកអងឯងចេញអាចរឹកចឹងខ្ញុំខ្ញុំមកសួរហេតុផលពីថ្ងៃមុននេះពូវិញអូយចាប់ណាស់ប្តីខ្ញុំណាស់អ្នកមុខអ្នកមាត់ខំនាំគេមកនេះឥឡូវតែបែកក្បាលគេចេញឈាមមិនម៉េចនេះហើយគិតម៉េចអើពួកខ្ញុំគិតម៉េចមានតាក់តងអីមកពួកខ្ញុំហេហើយជីម៉ូតូចាញ់តែម៉េចហ្នឹងមានឃើញមានអ្នកជីចាញ់ទៅមួយជីចាញ់តែម៉េចហ្នឹងក៏ពេលហ្នឹងហ៎ហ្នឹងហើយនិយាយវាឃើញហើយមីនឹងវាមេរោគមីនឹងវាមេរោគនៅក្នុងគ្រួសារខ្ញុំនេះបងឯងទឹកបន្ទោសស្អីអានេះខ្ញុំនាំមកតដឹងកូនបងឯងតដឹងហើយប៉ុន្តែផ្លោយឯងមុនមកតដឹងសិតប្រាប់ថាកាប់មិនមុតដុតមិនខេះប្លាក់ផេះមិនស្អុយចំហុយមិនឆ្អិនឥឡូវឲ្យស្បែកគង់គង់នេះគ្រាន់តែធ្លាក់អានឹងលឿនបែកក្បាលដែរ
ការប៉ិតណាខ្ញុំរួមមកនឹងប្រាប់បងឯងវាសាច់គុកមែនកាត់មិនមុតមែនកាត់មិនមុតមែនតែដោយសារអីអេបើធ្លាក់អាផើងមកមុតណាចង់ធ្លាក់ដកទៅវោឬអាដាក់ទៅវាងាប់ដែរតែដោយសារនេះកូនបងឯងបោះខោមកគ្រូក្បាលណាហ្នឹងហើយសាបគ្រូគេមិញមែនសាបគ្រូឯងសាបអាសាអូសាបមន្តអាគមអូសាបមន្តអាគមសាក់គេហ្នឹងចាគេហ្នឹងតែសំនាងទៅដែលកូនខ្ញុំមិនទាន់បានរៀបការវាបាយក្បាលមុនបើសិនជាអ្នកហ្នឹងមកដណ្ដឹងកូនខ្ញុំមែនណែកូនខ្ញុំមកត្រូវឆ្លងទឹកនោមផ្អែមខ្ញុំមានសិទ្ធិប្តឹងផ្លោយឯងវិញអើទឹកនោមផ្អែមអើយឺមដែរលេយឺមដែរមកនឹងមិនទាន់បានឯងមកប៉ះផងទៅឆ្លងអាហ្នឹងគួរមានដល់ថ្ងៃក្រោយទៅនឹងជាបាយក្បាលទាន់បាយក្បាលទាន់បើមិនទាន់វិញទឹកនោមផ្អែមងាប់កូនយើងឆ្លងកូនយើងងាប់កូនខ្ញុំទៀតតាមពិតខ្ញុំក៏មិនដឹងដែរបងដោយសារអីឃើញយើងដល់ទៅបាយក្បាលបើវាឆ្េយំណាអូយ៉ាងមិនរស់ទេមិនរស់ទេវាថៃទឹកនោមផ្អែមពេលក៏ឲ្យបាយទេអូទំដឹងពេលហ្នឹងដែរដឹងពេលវាយំហ្មងអាមុននាំមកហ្នឹងមានដឹងណាណាហើយពូនខ្ញុំមកពីសៀមរៀបអាចជីឡានជីម៉ូតូជីយន្តហោះនេះវាសុកចិត្តណាបណ្ដែតតាមទឹកទលេសាបងនេះឯងចេះតែឥឡូវហ្នឹងណាខ្ញុំប្រាប់អងឯងទៅអាសាក់ហ្នឹងឈាមហូរទៅតំប៉ោតំប៉ោហ្នឹងហើយអាអ៊ូរស់គ្រាន់តែខោបមកឃើញខ្ញុំស្លាប់ដងខ្លួនហ្នឹងខោក៏ស្លាប់ឃើញឈាមហ្នឹងឃើញឈាមហ្នឹងឃើញកូនស្លាប់រហូតហូចហូចមករដូវអ្នកបនទៀនជាដូនជាតាខ្ញុំបិណ្ឌអីណាណែតាមកបិណ្ឌអត់បានទៅប្រវត្តិផងនោះបាត់បានទៅតែឡាយស្លាប់ខ្ញុំបានណាធ្វើមកហូបធ្វើមកអីបើឡាយនេះកូនហោឈាមឪអ្នកងាកស្លាប់ងាកស្លាប់ហ្នឹងបើថាកូនជួបវាទឹកនោមផ្អែមចាឪហ្នឹងអត់ទឹកនោមផ្អែមមិនស្លាប់អីយោអត់បែខ្លាចឈាមហ្នឹងអានោះជឿមន្តសការកៅតែរឿងសាច់រឿងហ្នឹងលើដឹងអងណាដល់ហើយដល់ហើយមិនចឹងហ៎ក៏ប៉ុន្តែខ្ញុំគ្រាន់តែប្រាប់បងឯងថ្ងៃក្រោយមិនមែនទៅបដៅទេបងដូចបងបកើតថ្ងៃក្រោយបើគេមកតែដឹងកុំឲ្យកូនហាច់នៅលើហ្នឹងឆ្លៀកខ្វៃខ្ចីញ៉ាញ់ចឹងឲ្យអង្គុយមកក្រុមធំធៅមកឲ្យសមជាកូនណែពូចក្តាប់អឿនអូយចុះចុងកាលពីមកប្រាប់ខ្ញុំមកជើងពីរជើងដំបូងសត្វតគ្រូសាគេនឹងអត់ប្រកាន់ទេមិនប្រកាន់ទេអត់ប្រកាន់ទេដល់ណាអាយះក្បាលហើយហើយវាទំនួមផ្អែមវាខឹងវាហើយខ្ញុំបានប្រាប់ហ្នឹងទេប្រកាន់ណាយើងមិនហៅពេកឯងស្រីសឯងណាពូមិនមែនបដាទេតែមើលចរិតស្រីស្រីគេដតីដែលខូនគេគៀនគៀននឹងផងគាត់ធ្វើបាបម៉ែឪរបស់ប្រាប់ទេណាបាច់បដៅកូនខ្ញុំជំនួសខ្ញុំទេអើយលោកអាយលោកអស់ពីមួយរឿងចូលមួយរឿងអស់ពីមួយរឿងចូលមួយរឿងខ្ញុំហត់ណាស់តបិតបអើយនឹងឥឡូវមិនធ្វើម៉េចអាណាផ្ទោះអាណាមកមួយទៀតណាមកមួយទៀតចាប់វាម៉េចដូចរឿងភីអីម៉េចហាដូចតភីជាប់ហ្មងអីម៉េចអត់តែទេឃើញប្រាប់ឯងសំមុខអត់គេមកប្រដងយើងសំមុខឯងពីណាមកប្រដងប៉ែម៉េចហ្នឹងមកប្រដងរឿងថាគេទៅប្រដងគេទៅអីហ្នឹងពីណាប្តីពុនម៉េចហ្នឹងហ្នឹងហើយគេមិនមែនមកប្រដងទេគេមកសើបរកអ្នកតលាក់ថោបកាលើក្បាលគេគេមកថត់យកកញ្ចៅដៃឲ្យជាក់ស្ដែងគេនឹងចាប់ញៀងនឹងយកទៅញាត់គុកអូគេប្តឹងអីគេមកថត់កញ្ចៅដៃអើគេមករកសួររត់គេសួរអត់ផ្ទះទៀតអើគេសួរអត់ផ្ទះទៀតអូចឹងមិនគេមកថត់កញ្ចៅដៃទេចឹងអើមានណាមកប្តឹងណាមកប្តឹងស្អីចឹងខ្ញុំស្មានខោចឹងមីងខ្ញុំទៅវិញមីងអើចឹងឥឡូវគេតាមទៅត្រត់ដាក់ផ្ទះនោះហើយចឹងខ្ញុំស្មានខោមីងរបៀបលាមីងចាំទៅមីងមកគេទៅដាក់ផ្ទះនោះហើយរងចាំទទួលផងសុំទោសអូយថាអូយអូយនាងមកមិញមកធ្វើអីមកទៅអីមិញមិញផ្លេចទូរស័ព្ទខ្ញុំស្មានវាដឹងខ្ញុំនោះវាមកអាយ៉ាក់ស្មានដឹងហើយមីងអូក៏សួរ
ឹងបាទអរគុណហើយកាត់ទៅណោះញ៉ាំអើយអើយមកមកមកអើយកូមិនចូលមិនចូលមិនចូលអើយមកចូលមិនចូលមកជួយថាមើលអេយកយកចេញតាមក្រុមយកតាមលើមកតាមក្រុមមកអើហុញហុញឯងផាត់មើលហ្នឹងយកតាមលើវិញហីសុបសុបសុបអូយអើយបស្ទុគុយស្ទុឈរក៏មើលដែរវៃឈប់ខោមកហ្នឹងហ្នឹងផាត់ហ្នឹងអើយមករើយរងវាមិនដែលណាតាមទួនមកតាមទួនឯហ្នឹងនោះមកអាហ្នឹងបើវាវាយដំងងប់ឯណាចំងប់ឯបកាយអាងប់ហ្នឹងក៏ចឹងដែរអាកូនហ្នឹងដើរជក់មកជក់ញៀននោះយល់ថាអាណាធ្វើណានោះទៀតសត្វតាបៀនអើយយ៉ាប់មែនយ៉ាប់ទោះមែនទេនោះជាសំណាងល្អលោកអើយលោកបជីតបជីតបជីតអើយអើយអុយយូយូទៅដឹកនឹកអើយដល់អាខ្មៅអាអីម៉ែម៉ែឯងកាប់ជុំនឹងខំវេតដែរនឹងដល់ដល់អាអ្នកខ្មៅអាបាត់ម៉ែអូនឯងទៅជួនោះម៉ែទៅជួបបានគីមូនតិចមកយូកំពុងតែឆែកច្រោមម៉ែអើមើលអាស្អីគេហៅអ៊ីនធឺណិតអីនោះណានេះខ្ញុំកំពុងតែមើលណែឪហ្នឹងដឹងមិនខ្មិចទេអាបាត់ដំណឹងឲ្យឆឹងហ្មងតាំងពី91 92 93ដឹងទៅណាមកណៃម៉ែពួកខ្ញុំមកមិនទៅហើយជ្រះជាងគាត់បន្តិចហ្នឹងចឹងអោខ្ញុំខ្មៅម៉ែចឹងអើយនៅចិត្តកបីកបីសអជាងណាដឹងទេខ្មៅអញគិតទៅមើលគ្រូមើលវាអើហែងនឹងជាស្លាប់នឹងជារស់ដូចវាមិនຕົកចិត្តសោះនេះអូយម៉ែទៅគ្រូណាតាំងពីជំនាន់92 93មកដល់2016ហើយខ្ញុំមិនដែលឃើញមុខអោខ្ញុំផងអូយហែងមិនស្គាល់អញមិនស្គាល់មិនស្គាល់ពីបានហែងមកហីនេះឥឡូវព្រៀងណាមកចូលផ្ទះទៅទឹកអស់ហើយចូលទៅខ្ញុំអត់សើមទេអេអញដឹងហើយក្បាលអញព្រៀងនឹងនិយាយចាំណាហែងអើចូលទៅអានឯងចូលទៅអស់កម្មពីហើយអានេះគេចផុតពីភ្លើងឯងអាហ្នឹងនៅកម្មពីហើយអាកម្មពីអានេះទៅផុតទៀតអើយនៅកម្មពីកម្មពីម៉េះចូលមកអញទៅវិញអានេះទៅរកយីអូអីមទៅហួហាអាកម្មនៅកម្មអឺអានៅកម្មទៅទៅចូលចូលចូលអើយអានឹងឃ្វៀងភ្លើងអញដែរទៅទេយល់ទេយល់ទេអញបានអីស៊ីចូលទៅអស់កម្មពីអាកម្មពីអើយអញថាអញអត់បាយអត់បាយមែនមើលអាដល់អាអូយគួយគ្រូនឹងអត់គ្រូគ្រូគ្រូអេអានឹងអញប្រាប់ព័ន្ធប្រាប់ហើយអើលោកគ្រូហ៎អូននៅផ្ទះអត់ណានេះនៅអូមិនស្មានលោកគ្រូអីនៅផ្ទះនេះមានកិច្ចការអីខ្ញុំអញ្ចេមកនេះអញ្ចេលោកគ្រូអើយជំរាបសួរលោកគ្រូបាទលើកដៃថ្វាយព្រះឲ្យចុះណែណែលោកគ្រូសុខសប្បាយអត់នឹងវាធម្មតាទេនាងអើយចាស់ហើយវាតែងតែសុខហើយណែរួចភ្ជុំនឹងលោកគ្រូអញទៅវត្តណាខ្លះហ្នឹងអើយវត្តនោះបើទៅគ្រប់ទៅវត្តអត់មានបានមកផ្ទះទេគ្រប់ទៅវត្តវត្តវាច្រើនឥឡូវសុខលើវាវត្តច្រើនណាវត្តច្រើនតែភ្ជុំនឹងវាអត់បានទៅអីរាល់ថ្ងៃទេទៅបានថ្ងៃពីរថ្ងៃហ្នឹងចាគ្រូអាម៉េចខ្ញុំមិនមកនេះមកដល់អំពើឯង
ម៉េចណែលោកគ្រូអញចេះទាយអត់ខ្ញុំចេះដាំព្រឺទាយម៉េចខ្ញុំចង់ទាយប្តីខ្ញុំនឹងនៅរស់អត់ទាយហ្នឹងអេសំខាន់លើតណឹបច្រើននោះទាយត្រូវច្រើនអូយលោកគ្រូអើយកុំយកច្រើនពេកសិតតែគ្នាឯងអ្នកស្រុកអ្នកភូមិហ្នឹងអឺចាំមកឲ្យប្រមាណឡើយលោកគ្រូឲ្យកាត់ថ្លៃប្រមាណអេនាងឯងឲ្យមកបាទដល់ខ្ញុំកាត់ទៅថាលគ្រូនឹងអូយកច្រើនយកអីឥឡូវនាងឯងនឹងហ៊ានប្រមាណខ្ញុំនឹងណាង30000ចោះអូយឲ្យប៉ណ្ណឹងនឹងវាអត់សមសាច់គោក៏ថ្លៃដែរឥឡូវលោកគ្រូឯងចង់បានប្រមាណ35000ចុះអូយធំស្គាល់ណែខ្ញុំមកខំស្កាត់ពីណាបណ្ដៃមកលោកគ្រូរកលោកគ្រូឯងគាត់ថា35000អី30000គាត់បានលោកគ្រូខ្ញុំសុំ5000ក៏សហ៊ុយសដាទៅវិញហ្នឹងតែធូកនឹងឯងធូកធូកមិនទៅកាត់ធូកលើខ្ញុំលោកគ្រូអើយខ្ញុំមកវិឆ្ងាយមានធូកឯណាមិនពឹងលោកគ្រូឯងនឹងស្រង់នេះមលូទៀតធូកមលូបានឡាមលូដឹងហេមកទីមានស្លាមានមលូធូកខ្ញុំអត់បានត្រៀមទុកទៅនេះទីយចូលហើយឥឡូវចេះខ្ញុំសុំបលោកគ្រូឯងហើយមិនខ្លួនលោកគ្រូតិចពេកណែលោកគ្រូមកនិយាយគ្នាសិនមកវិញលោកគ្រូខ្ញុំវល់លោកគ្រូហ៎មកនេះសិនមកនិយាយគ្នាសិននិយាយម៉េចណែលោកគ្រូអ្ហាមកនេះសិនមកនិយាយគ្នាសិនទៅនិយាយនឹងទៅមើលមុខគ្នាបានឥឡូវលោកគ្រូឯងកាត់ថ្លៃប្រមាណធូកធូកទៀនហើយស្អីទៀតមលូស្លាមលូឥឡូវលោកគ្រូឯងចង់បានប៉ុន្មាន5000ទៀតយល់ទេ5000ទៀតអូយមកពីណាបណៃអីក៏រឹងថ្លៃម៉េះឥឡូវចេះ5000ក៏5000ទៅឥឡូវមកនិយាយពីប្រែឈើអ្នកណាចាញ់អាយ៉ាគ្រូឯងអ្នកចាញ់ហ្នឹងអោអានអើខ្លួនគាត់ឯងទិញប្រែឈើអស់បាត់ហើយណែលោកគ្រូបាទមិនបាច់ផ្លែឈើទេទាយតាមស្លាមលូនឹងបានអត់អូដល់ហើយអត់ទេអូយម៉ែអើខ្ញុំទេវល់យូរអត់ចេះត្រូវគ្នាណែនិយាយគ្នាម្ដងទៀតខ្ញុំម្ដងទៀតនិយាយចុះឡានិយាយយូរអត់មានត្រូវគ្នាសោះប៉ណ្ណឹងក៏ប៉ណ្ណឹងឥឡូវលោកគ្រូយកប៉ុន្មានគេនាងឯងឲ្យខ្ញុំ35000ហើយអូយ35000ស្អីហ៎ស្មានតែខ្ញុំនឹងខ្វះដេញគ្រូណាស់ទៅហ៎និយាយមកគ្នាសិនណែហេឥឡូវនឹងឯងឲ្យខ្ញុំមែនចង់និយាយជាមួយយូរយូរទៅនិយាយដែលនិយាយឥឡូវនិយាយឲ្យខ្ញុំមកមែនឲ្យស្ដាច់មកខ្ញុំឲ្យតែ10000ទេ15000អូយខ្ញុំចង់ទាយឯងមកប្តីខ្ញុំបែកបាស់ខ្ញុំ4 5ឆ្នាំឯហ្នឹងទាយទៅវត់តាន់គ្រូនៅហឹមឯណាលុយកាច់ទាយឯងអូនាងឆ្នាំអីឆ្នាំកដៅកដៅហ្នឹងកដៅបែសក់អេសក់ព្រៃមានទាំងអស់ហ្នឹងឆ្នាំកដៅម្នាក់ឯងយប់ដេកហើយមកដេកអត់ខ្ញុំដៅស្អីគេគាត់ប្រាប់ថាគេលុយវាមិនឈត់ចឹងទៅចឹងនាងឯងដេកអត់បាត់ភ្នែកតែមែនទេហើយបើបាត់ភ្នែកឲ្យខ្ញុំបើកភ្នែករងាប់អីអើបើនិយាយថាខុសថាខុសប្តីនាងឯងពីដើមធ្វើកយអត់ទេពុនដាអត់កសិកម្ម
អរទេមែនទៀតប្តីនាងឯងខាងជលផលអត់ទេខាងគ្រូបង្ហៀនថាអត់ដែរខាងបែត No ចុះនិយាយប្តីនាងឯងធ្វើស្អីធ្វើអន្តៈអូយអើយហើយប្តីនាងឯងមកតាំងពីចំនួនណាឆ្នាំ92 93ហ្នឹង92 93ហ្នឹងហើយចាច់មកទីហ្នឹងទីរឿងអីទីថាចង់ដឹងគីឡូគាត់នៅរនៅរស់92 93មកដល់2006ងាប់បាក់ដែរហើយងាប់ហើយហេអរួចចុះបើបើបើងាប់ស្អល់ថាងាប់ទៅចង់មិនបាច់ក្បួយច្រើនអីគ្រូនេះមិនចាច់គេមកទីអីចឹងដែរ92 93ឯងសួរស្មានតែនំសុកខ្មែរអីនោះសហប្រជាជាតិអីនោះអូយវាមិនអាចមានចាំបង្កាយព្រាកទឹកហេឡូហាយនិយាយទៅណាចេះហូហើយបាត់ឈឹងយីវីក្នុងវ៉ាត់ឈឹងណែម៉ៃណែផ្លោយពីក្រោមម៉ាមីហ្វេដឺអាយតាណាអីសងសៅគោអឺអត់លេខទូរស័ព្ទយីវីនឹងទៀតឆឹងទៅណាអត់មានតាំងតំណឹងសោះចេះយ៉ាងណាលួចដងលួចដាំងអីគឺដឹងយីវីនោះហេឡូអឺស្ពីកខាមកចេះខ្មែរសក់ក្បាលបន្តៅបូយ៉ាក្រៅប៉ុណ្ណឹងណាបាយជើងក្រហមទៀតពីស៊ីសាច់នឹងទៅទៀតបាយជើងយីវីអើយអើយវីអូផ្ទះខ្ញុំឃើញខ្ញុំតាមដានចឹងអូយមកវិញណាអ្នកវាឯងមកវិញណាមកផ្ទះគ្រូមកគ្រូឯងគេគ្រូគេជូកមែនទេគ្រូអ្ហែងខ្ញុំនេះទៅមើលក្តីខ្ញុំនឹងគាត់មិនមកឲ្យគាត់ស្លាប់គាត់រស់មើលឲ្យឃើញអូទីអីអើយមកទៅមើលគ្រូនេះអូយអាខ្មៅហើយមកជំរាបសួរពូនេះលឿនថាមកណែណែអានកូនណាគេកូនខ្ញុំហ៎កូននេះអេមែនគំចិត្តតែនិយាយរឿងបញ្ចាំអីអេកូនគេចិញ្ចឹមនេះការចំណោមអំតាបានក្បាលវាមួយមកហ្នឹងហ្នឹងចាប៉ែមាត់ប៉ែមកោអូយលបងនេះអាខ្មៅអាយជំរាបសួរពូហ៎ជំរាបសួរពូអើយអាតបល់យកឲ្យខ្មៅឲ្យច្បាស់ចាមួកមកក្បាលឡើយអា
ចង់ងូហើយចឹងអញនិយាយឲ្យហើយមិនខៃមិនយាយអពូខ្ញុំស្ដាប់ឲ្យមិនលឺណាខ្ញុំកំពុងស្ដាប់កាសអញខាចឹងចឹងគួយមួយថ្ងៃហ្នឹងហើយអាចសា Hello How are you What's your name សូមវាម៉ែណាផ្លយពីក្រាប់វាធ្វើអូយខ្ញុំយ៉ាប់ណាស់កូននេះមួយសួរជីវីឯងដូចឆោតចាចុះមិនអូនតាក់ប្រសល់ទុកអ្ហ្មងអូយកាអូនតាក់មកនឹងខ្ញុំនេះវាជ្រុលស្រឡាញ់គេរួចហើយតែធ្វើមិនបានអាខ្មៅនឹងមួយមកហ្នឹងចេះវាសាដែរអូចេះស្អីអាហ្នឹងស្អីឯងលបងឯងនិយាយខ្ញុំមែនតាខ្ញុំជឿហើយទៅងងមកខ្មៅនឹងយ៉ាប់យើងនឹងណាយ៉ាប់ខ្លះខ្លះដែរហ្នឹងអូចេះនិយាយប្តីជីវីឯងជន់ចិត្តអីជន់ចិត្តកាលណាហើយចុះវាវាហ្នឹងខ្មែរចាំមិនក៏ខ្មែរវាកើតនៅខ្មែរគឺខ្មែរហើយអូចឹងហើយដាក់មកខ្មៅចឹងទៅហ្នឹងចុះកូនសបល់ហ្នឹងចុះអូអូអើវាម៉េចទេដងហើយចេះតែសួរអបាខ្ញុំទៅសើពួកហ្នឹងខ្ញុំឆ្ងល់ហើយចាំអីសុកខាងប្តីអ្នកឯងហ្នឹងឯងវាឯងហ្នឹងចាគឺញូមអត់ព្រមយកធូតុកធូសឡុងហ្នឹងគឺយកធ្វើតាំងរ៉េអូយចេះតែប្រអាប់ហ្នឹងនេះកុំប្រអាប់អីនេះហូបបាយឥឡូវបាទហូបបាយឥឡូវបាយទឹកអីខ្ញុំវាហាយមកហើយតែដឹកនិយាយវាឯងហ្នឹងនិយាយអានេះហ្នឹងវាមាននេះនៅងើបមកងើបបាក់ចុញអង្គុយលេងលើក្រែលើអីក៏មកអុយអញ្ចឹងហ៎បាច់លើក្រែលើក្រោញអីទេទីនេះអើយអុយតាណាអង្គុយអង្គុយកើតកាំងសួរតិចចាសួរយីកូនអាខ្មៅនេះមានពុននៅអូយនៅទេអូចាំប្រមហើយវាអូខ្ញុំដឹងតរយណាទេបងអើយបើវាខ្មៅអញ្ចឹងដឹងអាណាក៏យកវាដែរបងអឺចេះតែនិយាយនាងមនុស្សឥឡូវចេះខ្ញុំដូចថាជីវីឯងម៉ាយតែមានប្តីទេថាប្តីអត់នៅថាម៉ាយតែកដាចាប្តីឯងបងឯងនិយាយត្រង់ត្រង់យកអពូនៅវាអញ្ចឹងហើយបើឪវាដឹងឯងអាចមកធានាយកទៅបានឯងអូយអារឿងហ្នឹងបងឯងកំភៃរឿងឪវាបើសិនជាដឹងទៅមកកំភ្លែអូចាចាអូបើជីវីឯងនិយាយអញ្ចឹងខ្ញុំមានសង្ឃឹមចាអាណិតអាខ្មៅវាកលោះហើយណាហ្នឹងហើយអញ្ចឹងទៅវាថាអាហ្នឹងវាមានការងារធ្វើនៅការងារសប្ថ្ងៃហ្នឹងបងអើយហោងចាក់ហ្នឹងហោងចាក់បានហើយអេមើលតាបានលុយតិចតួចគាត់យើងហូបតទៅមុខទៀតធ្វើម៉េចយើងវាអត់យ៉ាវីឯងកុំទៅខ្វល់រឿងហ្នឹងហ៎សំណាងអាវាមានកណិតទៅធ្វើការហោងចាក់បានប្រាក់ខែខែមកតែមកជួយម្ដាយអាខ្លះហ្នឹងប៉ោឡែមានចិត្តគូរឿងជួយម្ដាយទេតែគ្រាន់ថាមានសង្ឃឹមហើយបងហើយនៅវាឯងនឹងមកយេមិនបងកុំគិតតែរឿងថាណាមិនយកយើងមានតែមកនិយាយអូយតែមនឹងមិនបងមកនិយាយប្រាប់មើលគិតមើលពេលការហើយណាហ្នឹងពេលការហើយឲ្យវាឲ្យអាខ្មៅមិនមកយកអាខ្មៅហ្នឹងមិនធានាកោភាសាមិនធានាប្រពន្ធចាមិនទៅដល់កាណាហ្នឹងណាគឺអេមហ៎អូយមិនបងឯងនិយាយទៅត្រូវហ្មងប្រាប់ទៅគេហៅបើសិនណាប្តីខ្ញុំមករកឃើញមែនណាអូយម៉ៃកំព្រួយកំអុយមកឯងមកឆ្អែតហ្មងអត់ចង់បានទេខ្ញុំមនុស្សខ្ញុំអត់លោកលន់ទូស័កលោកចែកទេអូខ្ញុំគិតថាគាត់តែប៉ុណ្ណេះសនុំពូចាទៅដល់អាការណារមួយត្បាល់ត្បាល់គេបងអាត្បាល់បុកជើងនេះតែក្បាលទូចមកណាចាមកមួយមកតានាងែខ្ញុំមិនទៅផងអូយបាល់ទូចបុកចាយគ្រឿងឲ្យចេះនិយាយហ្មងចេះហ្នឹងសួរម៉ៅមើលនេះអាខ្មៅបានមកពូហ្អែងចង់រកប្រពន្ធឲ្យហ្អែងហ្អែងគិតមិនដែរអត់ទេខ្ញុំស្រែកតាមតែម៉ែឯងទៅ
ឃើញឃើញកូនខ្ញុំវាដោយកលងធွာអញ្ចឹងល្អក្មេងអញ្ចឹងឯងរកក្មេងអញ្ចឹងហ្នឹងនេះឯងនោមមិនធំជាងនេះអូកូនខ្ញុំស្ដាប់ខ្ញុំណាខ្លាម៉ែអញអពុនឯងអត់ទេទៅត្រង់នោះណែហ្នឹងហើយនេះល្អអូមិនធម្មតាកូនខ្ញុំកាត់មករកខ្ញុំព្រោះយ៉ាងខ្ញុំលើកដៃនេះឯងក្មេងល្អព្រោះតែលើកដៃនេះឯងគឺចាប់ហើយចាអូមុខដៃដល់កឯដៃណែបងយើងនិយាយយាគ្នាយូរមកឯងមានប្រពន្ធហើយនៅមានហើយតើហើយកូនចៅប្រមាណហ្នឹងនិយាយគ្នាអត់មានអត់និយាយបានកូនបានចៅអូយមិនក៏អត់កូនកាលបានឆ្នាំហើយ10ឆ្នាំជាងហើយប្រពន្ធហ្នឹងអាយុប្រមាណអឺក៏ខ្ញុំហ្នឹង28ខ្ញុំមកថាអូយដាច់ឆ្ងាយតែហ្មងចេះតែនិយាយប្រងដែរនោះអត់មានកូនមានចៅអីហើយណានៅតែផ្ទះលោកដូនតែទួចហ្នឹងម៉ែនិយាយចង់និយាយឡើងមកឯងចាញ់ខ្ញុំដាច់ហេយ៉ាងណាឯងបានមួយហ្នឹងមកបន្តពូជមើលវាងប់ឲ្យស្អាតស្រុកខ្មែររកគ្មានអានិស័យអ្នកអើយអ្នកវានិស័យមនុស្សណែខ្ញុំនិយាយយូរយូរទៅភ្លេចសួរមកឯងដូចតែឆ្ងល់ហេតុអីមកឯងរកផ្ទះខ្ញុំឃើញខ្ញុំជីកកាត់ហ្នឹងច្រើនដងឯហ្នឹងហេជីកកាត់មកយើធ្វើបានបោះឆ្នោតបានអីហ្នឹងចឹងឯងនងហើយបើដឹងចឹងគាត់សាយជិះឃើញណៃនងហ្នឹងព្រោះដល់ពេលដែរទៅផ្ទះរិទ្ធវីហើយព្រោះដល់ហើយចឹងមកនឹកឃើញនេះឆ្លៀតពេលមកចូលហ្នឹងឃើញយ៉ាងហ្នឹងយើងចាក់នេះបោទេណាមកចាំយីវីកូនហ្នឹងឡើងចាំយីរកឯងទៀតដល់ចេះបាក់ចែកកាគេអូយលោកបងឯងចែកបាត់ហ្នឹងមកមកពេលផ្ទះមកកាត់ហ្នឹងជួយចាំជុំហ្នឹងហើយមកចោះលោកបងអើយមកឃ្លៀមមកឃ្លៀមណែបងប្តីឯងនៅវិញអូបងយាយចង់ថ្ងៃហ្នឹងបើឃើញមកទៅពេញចូលមកយ៉ាងអត់បានអាចថាគឺអញវាយជាប់ពុកជាប់ច្បាក់មិនទៅជាប់ទៅហេកុំបន្ទោសកពីនហេមិនឲ្យបន្ទោសវាអ្នកដឹកញីប្រស៊ីឈ្មោះមកកុំថាបន្ទោសកពីនអ្នកនាំមកកូនយើងវាល្ងងដែរវាល្ងងប៉ុន្តែបើគ្មានមនុស្សអស់ទៀងក៏វាមិនទៅដល់ថ្នាក់ហ្នឹងដែរឯនេះមានមកតោណាជិះមានអីជិះបាក់គេមកមិនមកលបងមិនលួងមិនលងឯងក៏ក៏ក៏មកតាមកមកពីមាយកូនយើងឯងអើយហើយចុះមាយនឹងមកពីអីចុះមាយមកពីណាមាយមកពីពូចហ្នឹងណាហើយពូចហ្នឹងពូចណាគេពូចយើងអស់គ្នាហ្នឹងហើយចង់ទៅបន្ទោកាពីនម៉ែក៏ឆាំងដែរអាបាក់មិនអើបន្ទោមីកាពីនម៉េចមីកាពីនហ្នឹងវាអ្នកដឹកនាំវាអ្នកអូទាញអាហើយមិនអើបន្ទោមីកាពីនហើយអ្នកផងចង់កាន់ជើងកាពីនទៀតអូយແດ່ກໍຕ້ອງໄວກອນເອຕ້ອງປາຕ້ອງປາລະຫາຍກັດເຈີນກະປີນຈິດຂ້າຍກະຫາຍນາເມື່ອອັນລະຂ້ອຍຊູ້ອ້າຍຂ້ອຍໂດຍຈະປິດຈະປົ້ນຫມົກຄູນັ້ນອັນລະອ້າຍສະກົດແຕ່ຄູນັ້ນອັດເອຂ້ອຍມັນຕາສະກົດຄູໃຫ້ຈະປິດກະປົກຈັ່ງເດບາສະກົດລະງ່າຍນັ້ນຂ້ອຍນັ້ນປະດັງເອົາຈົ່ວປົກຍອດຈະວະມະດອງຕາຈໍຕະປະດັງເກຫມັກມາອ້າຍປະດັງຫມັກມາໄປກອນຢືລະງົງຈືເກມາເກຄິມາអាវាមកពីមានអ្នកអោសទាញហើយមកហើយនឹងសំណាងកូនយើងកូនយើងវាកំមុំមកទៅឲ្យដេកផ្កាប់បើឲ្យដេកផ្ងាវាដោះស្អីស្អីឃើញអីអីកូនខ្ញុំទៅអូយលោកហើយលោកអើយតែចេះទេអានមកពីមាយាទកូនយើងនេះងល់ជឿគេអញ្ចឹងហើយឯងអត់មានការជឿកូនឯងទេចាំដល់ការជឿមីកាពីទៅស៊ីបាយចាំកាពីនេះទៅទៅស៊ីបាយចាំកាពីនេះទៅតាំងវ៉ាប់ហ៊ុញក្បាលហ៎បាទកូនមាយាទកូនយើងអញ្ចឹងអើយម៉ាអើស្ដាប់មើលកាពីនហៅមកវិញយើងមិនជឿកូនកាពីនវាមិនហៅទេហើយកាពីនវាឲ្យខ្ញុំដេកដេ
្រូធ្វើណ៎ហើយពេលហ្នឹងគ្រូធ្វើខ្ញុំហ្មងអូគេហៅម៉េចខ្លះដកអីចាញ់មកហ្នឹងឃើញនេះចេះមកតួណា